ជំរាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីប្រជាជនគោរពនិងស្ញប់ស្ញែងយ៉ាងខ្លាំងចំពោះមន្ត្រីបង្ការបណ្ឌិតអគិភ័យបន្ទាប់ពីបានឃើញរូបភាពបែបនេះភ្នំពេញករណីអគិភ័យដែលឆាបឆេះហាងហ្គូរីគ្រឿងសម្អាងនៅវេលាម៉ោង 365 ត្រូវនឹងថ្ងៃទី15ខែកក្កដាឆ្នាំ2020ដែលស្ថិតនៅផ្ទះលេខ701C ផ្លូវមហាវិថីមនិចាមនីវងក្រុមទី16ភូមិ9សង្កាត់បឹងកេងកងទី3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញចំពោះមូលហេតុបណ្ដាលមកពីការឆ្លង ចរន្តអគ្គិសនីផ្ទុះសេខ្សែភ្លើងចាម៉ាស៊ីនខោអាវពុកម៉ែបងប្អូនចាឃើញថាម៉ាស៊ីនខោអាវក៏អាចផ្ទុះសេដែរពុកម៉ែបងប្អូនគួរតែប្រយ័ត្នផងចាយ៉ាងណាមិញចំពោះការជួយសង្គ្រោះរបស់មន្ត្រីបង្ការពន្លត់អគ្គិភ័យនិងសង្គ្រោះនៃស្នងការនគរបាលរាជធានីភ្នំពេញ បានធ្វើឲ្យប្រជាពលរដ្ឋសម្ដែងការអរគុណយ៉ាងខ្លាំងពួកគាត់មានការលះបង់ខ្លាំងណាស់នៅក្នុងការជួយប្រជាពលរដ្ឋហើយនៅក្នុងពេលថ្មីៗនេះដែលបានឃើញថាការិយាល័យបង្ការពន្លត់អគ្គិភ័យនិងសង្គ្រោះនៃស្នងការនគរបាលរាជធានីភ្នំពេញបានបង្ហោះសារ ដោយភ្ជាប់មកជាមួយនឹងរូបភាពដោយមានខ្លឹមសារយ៉ាងដូចនេះថាទោះបីហត់នឹងឃ្លានបែបណាក៏មិនដើរចោលកន្លែងដែរសុខចិត្តនៅអង្គុយហូបនិងសម្រាកនៅនឹងកន្លែងដើម្បីជួយសង្គ្រោះថ្នាក់ដឹកនាំល្អដែលតែងតែគិតគូរដល់កូនចៅគ្រប់គ្រប់គ្នាលេខទាន់ហេតុការណ៍ 3បានឃើញរូបភាពនិងអានខ្លឹមសារខាងលើរួចមកបានធ្វើឲ្យមហាជនជាច្រើនសម្ដែងក្តីរំភើបនិងសប្បាយចិត្តយ៉ាងខ្លាំងព្រោះពួកគាត់មានមន្ត្រីល្អដែលលះបង់និងគិតគូរដល់សុខសុវត្ថិភាពរបស់ពួកគាត់ជាងចាផលប្រយោជន៍ផ្ទាល់ខ្លួនចាឃើញថាប្រិមត្តពុកម៉ែបងប្អូន ព័ត៌មានតកតងនឹងព័ត៌មានសង្គមមន្ត្រីល្អៗក៏បានបញ្ចប់ទៅហើយពុកម៉ែបងប្អូនជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរកការតាមដានរបស់ពុកម៉ែបងប្អូនផងដែរចាសូមអរគុណសូមជម្រាបលា